ចាំ អូចាពីមុនមកយើងលក់សាំងយើងណាឡងមកដែលគាត់មានណានេះណា កាលពីអត់តមានបញ្ហាច្របូកច្របល់តម្លៃលក់តាមក្រសួង តាមសួងហើយនេះបានសាំងធម្មតា តាមធម្មតាតាម សាំងតាម8កន្លះហើយមួយសុទ្ធតាម3កន្លះដែរហើយស៊ុបពែ ពេលលក់តាម 5000បាទហើយចាក់វាបានបានសាំងពីគាត់ លក់3ថ្ងៃទៅនេះ 3ថ្ងៃតាម3ថ្ងៃហើយអត់មានសាំងវាអត់មានសាំងនោះ ថ្ងៃអត់លក់គឺអត់មានស្តុកសាំងអត់ អត់ មាន មានស្តុកសាំង